ូនឹងដោះហើយមើលបងដោះហើយគឺអែអែមែនតើអញ្ចឹងបាទដីពេញតែម្ដងគេអត់មានកន្លែងរៀងទឹកទេហ្នឹងឥឡូវបាញ់ទឹកប៊ូបាញ់ទឹកប៊ូរៀងម្ដងមើលចូលរៀបចំចាប់ចូលដៃពេកដៃបាទចូលទៅក្នុងរបស់ខ្ញុំ
មួយ